នៅក្នុងវីដេអូមុនខ្ញុំបានបង្ហាញអំពីរូបសម្រស់នារីដ៏ស្រស់ស្អាតទាំង10នាក់ដែលជាប់ចំណាត់ថ្នាក់ជាស្រីស្អាតបំផុតលំដាប់ពិភពលោកនៅក្នុងឆ្នាំ2024នេះហើយនៅក្នុងវីដេអូនេះវិញខ្ញុំនឹងបង្ហាញអំពីរូបសម្រស់របស់បុរសវិញម្ដងតើបុរសទាំង10នាក់ជាបុរសដែលស្អាតបំផុតលំដាប់ពិភពលោកឆ្នាំ2024តើជាអ្នកណាតោះទស្សនាវីដេអូទាំងអស់គ្នាជាមួយខ្ញុំបុរសសង្ហាលំដាប់ទី10មានឈ្មោះថា Ryan Reynolds កាលនៅថ្ងៃទី23ខែតុលាឆ្នាំ1976មានកម្ពស់ 1.88 គាត់គឺជាកូនកាត់កាណាដាអាមេរិកសពថ្ងៃគាត់មានអាជីពជាតារាសម្ដែងនិងជាផលិតករភាពយន្តបុរសសង្ហាលំដាប់ទី9មានឈ្មោះថា Zac Efron គាត់កើតនៅថ្ងៃទី18ខែតុលាឆ្នាំ1987មានកម្ពស់ 1.73 សញ្ជាតិអាមេរិកអាជីពរបស់គាត់សពថ្ងៃគឺជាតារាសម្ដែងលំដាប់ទី8គឺមានឈ្មោះថា Tom Cruise គាត់កើតនៅថ្ងៃទី3ខែកក្កដាឆ្នាំ1962មានកម្ពស់ 1.70 ជនជាតិអាមេរិកអាជីពរបស់គាត់ជាតារាសម្ដែងនិងជាផលិតករភាពយន្តទី7គឺមានឈ្មោះថា Chris Hemsworth គាត់កើតនៅថ្ងៃទី11ខែ8ឆ្នាំ1983មានកម្ពស់ 1.90 ជនជាតិអូស្ត្រាលីហើយអាជីពរបស់គាត់សព្វថ្ងៃគឺជាតារាសម្ដែងហើយគាត់ក៏បានសម្ដែងនៅក្នុងរឿង Hollywood ល្បីៗជាច្រើនផងដែរទី6នោះគឺមានឈ្មោះថា Chris Evans គាត់កើតនៅថ្ងៃទី13ខែ6ឆ្នាំ1981មានកម្ពស់ 1.83 ជនជាតិអាមេរិកហើយអាជីពរបស់គាត់សព្វថ្ងៃគឺជាតារាសម្ដែងលំដាប់ទី5នោះគឺមានឈ្មោះថា Rithi Roshan គាត់កើតនៅថ្ងៃទី10ខែ1ឆ្នាំ1974មានកម្ពស់ 1.8 ជនជាតិឥណ្ឌាអាជីពរបស់គាត់គឺជាតារាសម្ដែងខ្ញុំជឿជាក់ថាមានបងប្អូនជាច្រើនគឺបានស្គាល់គាត់នៅក្នុងតួអង្គដែលមានឈ្មោះថា Chris ហើយនៅក្នុងខ្សែភាពយន្តមួយដែលគាត់សម្ដែងជាបុរសបរោះដែលបានជួយសង្គ្រោះយន្តហោះលំដាប់ទី4គឺមានឈ្មោះថា Henry Cavill គាត់កើតនៅថ្ងៃទី5ខែឧសភាឆ្នាំ1983មានកម្ពស់ 1.85 ជនជាតិអង់គ្លេសហើយអាជីពរបស់គាត់សព្វថ្ងៃគឺជាតារាសម្ដែងរីឯបុរសសង្ហាលំដាប់ទី3វិញខ្ញុំជឿជាក់ថាបងប្អូនប្រហែលជាស្គាល់គាត់ភាគច្រើនពិសេសគឺអ្នកលេខមាល់ទាត់ហើយក៏ជាแฟนៗបាល់ទាត់របស់គាត់ជាច្រើនផងដែរបុរសម្នាក់នោះគឺមានឈ្មោះថា David Beckham គាត់កើតនៅថ្ងៃទី2ខែឧសភាឆ្នាំ1975មានកម្ពស់ 1.83 ជនជាតិអង់គ្លេសគាត់ជាអតីតកីឡាករបាល់ទាត់ម្នាក់ដែលមានឈ្មោះល្បីល្បាញបំផុតលំដាប់ទី2គឺមានឈ្មោះថា Robert Pattinson គាត់កើតនៅថ្ងៃទី13ខែ5នៅឆ្នាំ1986មានកម្ពស់ 1.85 ជនជាតិអង់គ្លេសអាជីពរបស់គាត់គឺជាតារាសម្ដែងបុរសសង្ហាលំដាប់លេខ1លំដាប់ពិភពលោកនាឆ្នាំ2024នេះគឺ Kim Tae Young គាត់កើតនៅថ្ងៃទី30ខែធ្នូឆ្នាំ1995គាត់មានកម្ពស់ 1.79 ជនជាតិកូរ៉េខាងត្បូងអាជីពរបស់គាត់សព្វថ្ងៃគឺជាតារាចម្រៀងនិងជាអ្នកនិពន្ធបទចម្រៀងក្រោយពីអ្នកនរគ្នាបានឃើញអំពីរូបសម្រស់របស់បុរសសង្ហាលំដាប់ពិភពលោកនាឆ្នាំ2024ទាំង10នាក់នេះរួចហើយតើអ្នកនរគ្នាគិតថាខ្ញុំនេះអាចជាប់ចំណាត់ថ្នាក់នេះប្រមាណសូមប្រោលយោបល់តាមរយៈការ comment នៅខាងក្រោមនៃវីដេអូរបស់ខ្ញុំអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបជាមួយខ្ញុំ Positive Rod នៅវីដេអូក្រោយៗទៀត